សម្ដេចកលាហោមសខេងចេញប្រកាសតែងតាំងអធិការនគរបាលថ្មីខណ្ឌជួយចង្វាលោកលៀកច័ន្ទរៀបសាចំនួនលោកសៀមសុថាវុធដែលទទួលភារកិច្ចថ្មីព័ត៌មាននេះឧបត្ថម្ភដោយប្រសិទ្ធទឹកសម្ដេចប្រសិទ្ធច្រើនជាងគេទឹកសម្ដេចខាប់ជាងគេជម្រើសយកតែសម្ដេចលេខ 1 សម្ដេចកលាហោមសខេងឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងហាផ្ទៃបានចេញប្រកាសភារកិច្ចនិងតែងតាំងមុខតំណែងថ្មីជូនមន្ត្រីនគរបាលជាតិចំនួន 2 រូបដោយក្នុងនោះលោកលៀកច័ន្ទរៀបសាពីអធិការរងនគរបាលខណ្ឌទួលគោកទៅជាអធិការនគរបាលខណ្ឌជួយវាចំនួនលោកសៀមសុវត្ថាវុធត្រូវបានតែងតាំងជានាយកការិយាល័យនគរបាលសណ្ដាប់ធ្នាប់នេះបើតាមសេចក្តីប្រកាសរបស់សម្ដេចកលាហោមសខេងដែលបានណែនពរមានធីនអឹមទទួលបាននៅរសៀលថ្ង
ពិធីប្រកាសផ្លាស់ប្តូរនឹងតែងតាំងមុខតំណែងនេះនឹងធ្វើឡើងនៅស្នងការរដ្ឋាភិបាលរាជធានីភ្នំពេញនាថ្ងៃស្អែកក្រោមវត្តមានលោកឧត្តមស្នេហ៍ឯកសថេតអគ្គស្នងការរងនគរបាលជាតិនិងជាស្នងការនគរបាលរាជធានីភ្នំពេញ ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្ត Refreshing winter melon, refreshing cools.